សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមូលីកាបរិច្ចាគថវិកា $1,000ជួយពលរដ្ឋរងគ្រោះដោយទឹកជំនន់អតីតតារាចម្រៀងផលិតកម្មរងអ្នកនាងមូលីកាដែលជាម្ចាស់ហាង NK មូលីកា Beauty Trading បានបរិច្ចាគនៅថវិកាផ្ទាល់ខ្លួនចំនួន $1,000 ដើម្បីជួយប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់តបតាមការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែនស្រឡាញ់គ្នាក្នុងគ្រាក្រស្គាល់មិត្តល្អក្នុងគ្រាលំបាកនៅលើ Facebook លោកហេងឡុងដែលជាប្រធានសមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមក៏បានបង្ហោះដែរថាសូមថ្លែងអំណរគុណដល់អតីតតារាចម្រៀងអឿនមូលីកានិងស្វាមីលោកហុងម៉ានុនម្ចាស់ហាង NK មូលីកា Beauty Trading Co Ltd ដែលបានបរិច្ចាគថវិកាចំនួន $1,000តបតាមការអំពាវនាវដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនដើម្បីជួយបងប្អូនប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់និងភ្លៀងគួររំលឹកថានេះមិនមែនជាលើកដំបូងឡើយដែលអ្នកនាងមូលីកានិងស្វាមីតែងតែបង្ហាញនូវទឹកចិត្តសប្បុរសធម៌ជួយដល់សង្គមនោះជាញឹកញាប់មកហើយដែលនាងតែងតែមានទឹកចិត្តដ៏ល្អប្រពៃតាមរយៈការបរិច្ចាគថវិកាផ្ទាល់ខ្លួនជាបន្តបន្ទាប់តាមលទ្ធភាពដែលអាចធ្វើបានដូចជាកន្លងទៅថ្មីថ្មីនេះគូស្នេហ៍តារាមួយគូនេះក៏បានបរិច្ចាគនឹងថវិកានិងអាល់កុលជូនដល់អាជ្ញាធរដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 ផងដែរតើបធ្វើឲ្យមហាជនជាច្រើនសម្ដែងការកោតសរសើរចំពោះសកម្មភាពរបស់នាងដោយឡែកសម្រាប់តារាសិល្បៈជើងចាស់ដែលបានជួបផលវិបាកក្នុងជីវភាពនិងជនក្រីក្រមួយចំនួនក៏អ្នកនាងមូលីកាធ្លាប់ជួយជាលុយកាក់និងសម្ភារៈជាហូរហែផងដែររហូតត្រូវបានគេដាក់ងារឲ្យនាងថាតារាចិត្តធម៌ទៀតផងចាមិនមើលនឹងភ្នែកឡើយមូលីកាបរិច្ចាគថវិកា $1,000 សម្រាប់ជួយប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់មូលីកាត្រូវបានបងប្អូនជាច្រើនដាក់ងារឲ្យថាតារាចិត្តធម៌ដោយសារតែនាងតែងតែជួយដល់ការងារសង្គមជាច្រើនជាពិសេសអំពើសប្បុរសធម៌តែម្ដងមិនត្រឹមតែមូលីកានោះទេក៏នៅមានសិល្បករសិល្បករនីនិងសប្បុរសជនជាច្រើនបានជួយគ្នាក្នុងគ្រាលំបាកពេលដែលមានជំនន់ទឹកភ្លៀងបែបនេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា